ូលបានវីដេអូថ្មីថ្មីបងប្អូនបានជួយចែក like បន្តមកចែក subscribe ចែករំលងបន្តមកចែកពីដាក់អស់ពូមីងអើយអូខ្ញុំភ្នែកមើលមិនឃើញទេសុំពីមើលមកញ៉ាំភីសារែបបប្រុសខាងមុខជួយដាក់ទៀនដល់20មើលបងណែបងសុំពីមើលបងណែយក100បានណា100ក៏យកទេឲ្យបងកុំឲ្យសុយណែអាខ្លួនឯងរាល់ថ្ងៃគិតអីអានៅមនុស្សនាំអោអញមកដល់សុំទៀនបានអញនាំឲ្យមានអនាគតឲ្យចេះរស់ស៊ីមិនទៀតតែស្វារនៅទៅទៀតបានលុយអីញ៉ាបើសម្រាប់គួយលេងស្រើបងឆ្កល់ពួកអីអាមុខរបរមកកណោមិនធ្វើមកហៅអញដល់សុំទៀនគេនេះអាយល់អេលោច្រើនណាពូសុំទៀនហ្នឹងឯងក៏មុខរបរដែរអញដូចឆ្កល់ដែរអាដល់សុំទៀនតែគ្នាឯងមិនអស់ចិត្តមកនាំអញធ្វើខ្វាក់ដល់សុំទៀនដែរអាប្រកាច់ដល់មានអ្នកខ្វាក់ចឹងឯងបានគេអាណិតឲ្យលុយច្រើនច្រើនហ្នឹងអូហេសុយប៉ារាក់ចិត្តល្អឲ្យបើលៀនឡាយប៉ុណ្ណោះយើងមកខ្លាយជាសេដ្ឋីចេះថាពួកអីអញដែរឃើញអ្នកសុំទៀនណាខ្លាយជាអុកញ៉ាមួយផងចេះតែសំសំគ្នារត់ណាយើងសុំទៀនទុកតាបងបានដុល្លារទៅទុកតាបាលៀនថ្ងៃបានបាលៀនឡាអូយប៉ដែរបាអារ៉ឬបាបាលៀនថ្ងៃទេអាខ្លួននិយាយអីក៏ពិបាកយល់ដែរនេះបាក់ចង់យល់ទេគួយធំស្រោមពូទម្លាក់ខ្លួនមកធំស្រោមហ្នឹងហើយបងឯងកាលពីដល់ក្មេងខំរស់ស៊ីទេដល់ពេលចាស់ទៅទងលែមលហាមអញ្ចឹងអូយាយតកទុកម៉េះបើឯងមានឯងមានបាតារ៉ាដល់សុំទៀនណាអឺចាំដល់ហើយបើបើលើកជើងបើដាក់លើនេះបងឈឺអត់ឈឺអត់ឈឺអីពុនដឹងអញធ្វើស្ទាយហ្នឹងអាណាកាច់ឯងទៅឈរសុំលុយមុខអញនៅមើលអូឯងឲ្យខំសុំលុយពូចាំមានលុយច្រើនចាំខ្ញុំរស់សង្សារពួកឯងមួយពួកឯងស្រឡាញ់អ្នកគេប្រាប់ខ្ញុំហ៎នេះអាក្លូអូឯងគាត់ស្រឡាញ់បៃសគុណងាប់ឲ្យពួកឯងខ្វាក់ឬស្រឡាញ់ស្រឡាញ់បៃសគុណអូយគ្មានអនាគតទេបងជីដាក់ទៀនបើបើបងអាណាយក200ហើយទៅជឿតាបាគាត់ឯងឈួតហ្នឹងឯងស្រឡាញ់បៃសគុណអូវាអីអញស្រឡាញ់អ៊ីណូអាយ៉ាសម្លេងសម្លេងអ៊ីណូណាសម្លេងស្អកស្អកសម្លេងព្រោះបើថាបាត់ស្រែកស្រែកវិញសម្លេងព្រោះដូចឆ្កែគឺវាយ3ត្បងចឹងអូយអូចឹងបាទរវាយអត់ចូលប្រពន្ធសោះតាមចូលអ៊ីណូទៀតអីអានេះអាកាច់បានលុយមកនេះណែបាន7000ហើយចិត្តគ្រប់អាមកសូនមកកៅឯថានេះអញគិតគិតតោះអាស្ដាយខ្លួនណាស់កាដោពីក្មេងសម្រាប់អញមិនចាញ់លីមិនហូរទេបើថាស្រីអញមើលមុខហើយគ្មានកិច្ចរួចទេមកក៏ភ្លោះអញគៀងជើងស្រីអញថាណាមិនដឹងទេអញតែញ៉ែបានញ៉ែបានគាត់តែញ៉ែបានហ្មងឯងបានហ៎ឯងបានឯគេអូអូបានគេដេញកាប់ហ្នឹងអាកាសស្បៃហ្នឹងគេនិយមកាប់គ្នាដើម្បីរកអានមិត្តមិនដូចពួកឯងនេះស្រួលទេស្បៃនេះតោណាបោណាឡានម៉ូតូប្រយប្រយសម័យមុនណាបើថាចង់តណាតោះអាចិះចានហេសាវណែសម័យពួកឯងនេះវាស្រួលហើយមាន Facebook មានអីគ្រាន់ញ៉ែគ្នាញ៉ែគេបានទៀតហ្នឹងសម័យអញញ៉ែគ្នាតាមតយល់សពចុះញ៉ែគ្នាតាមយល់សពទៀត